មានរ៉េមវាមានដាក់ឲ្យស្រេចទេវាមានអេក្រង់វា 6.7 អ៊ីងនេះ Quad HD ហើយនេះ 1440x340 កាមេរ៉ាវា 16 មេហ្គាពិសែល 200 ថតបានកម្រិត 4K 2160 frame រ៉េមវា 8G ហើយនឹងកម្លាំងថ្មវា 4000 សួស្តីអ្នកទាំងនេះជួបខ្ញុំម្ដងទៀតហើយជាមួយនឹងជំនះដឹងទូទៅថ្ងៃនេះខ្ញុំចង់និយាយអំពីការសម្រេចចិត្តមុនទិញទូរស័ព្ទដៃរបៀបមើលហើយនឹងរបៀបមើលកម្លាំងម៉ាស៊ីនរបស់វាថាវាអាចដែលយើងចង់យើងទិញទៅកុំឲ្យខុសដែលយើងទិញយើងចូលទៅមើលមុនធម្មតាបើយើងទៅទិញក្នុងហាងអ្នកលក់ភាគច្រើនគឺគេអាណាកាគេគេថាល្អដែរដើម្បីយើងកុំអោយយើងទិញមកវាខុសចិត្តយើងយើងអាចរៀនមើលខ្លួនឯងបានដូចខ្ញុំអញ្ចឹងខ្ញុំសិក្សាខ្លួនឯងរយៈពេល 4-5 ឆ្នាំមកខ្ញុំចេះមើលទូរស័ព្ទមុនខ្ញុំសម្រាប់ចិត្តទិញវិញមើលខ្ញុំតែតែចូលមើលលំអិតខ្លួនឯងទើបយើងទិញអូខេតោះយើងទៅមើលតោះបាទក្រឡេកមកមើលទូរស័ព្ទទាំងពីរនេះភាគច្រើនយើងមុនយើងទិញយើងតែងតែឃើញទូរស័ព្ទដៃដែលធំយើងគិតថាវាកម្លាំងម៉ាស៊ីនរបស់វាខ្លាំងដែលយើងមិនចេះមើលថាតើអត់តធំគឺខ្លាំងហើយហ្នឹងហើយយ៉ាងណាខ្ញុំប្រាប់ចង់ប្រាប់ពីរបៀបមើលរបៀបមើលវាគឺងាយវាមិនថាងាយប៉ុន្មានទេវាមានកលែងមើលរបស់វាខ្ញុំនិយាយចង់តខុសយ៉ាងអូខេឥឡូវដូចទូរស័ព្ទទាំងពីរនេះអាមួយនេះគឺជា iPhone 6s Plus ចាញ់យូរគ្រានេះ Oppo A3s អានេះបើគិតពីតម្លៃវាបើគិតពីកម្លាំងម៉ាស៊ីនវាគឺវាខុសគ្នាដឹងថានេះវាខ្លាំងជាងហើយព្រោះទូរស័ព្ទ iPhone ដូចដឹងថាវាមានទូរស័ព្ទណាដែលអន់អន់ទេវាធ្វើទូរស័ព្ទបើចំពោះAndroidទូរស័ព្ទវាគឺមានគ្រប់បែបយ៉ាងមានចាប់ពី $99-50 ដុល្លារក៏យើងអាចប្រើបានដែរដោយសារតែពពួក Android ក្រុមហ៊ុនគេធ្វើដោយតែភាគច្រើនគេធ្វើសម្រាប់តែពេលយើងមិនមែនយើងលេងហ្គេមយើងលេងប្រើធម្មតាអីទេគុំតែយើងចង់ត្រូវការ record ឬមួយយើងលេងហ្គេមអីគឺបាទអូខេរបៀបមើលវាគឺអញ្ចឹងអ្នកអស់គ្នាអាចចូលទៅក្នុងមិនខោមិនខោបើ Wi-Fi សិនពីទូរស័ព្ទគ្នាឯងទៀតហ្នឹងហើយជាដំបូងយើងចូលយើងមានកម្មវិធីមួយសម្រាប់មើលមកយើងអាចចូលក្នុងជ្រោងក៏បានអើតើអ្នកអស់នេះមានអាចបើកផែនអ៊ីនធឺណិតនេះបើក Oppo ខ្ញុំបើកនៅនេះចុះខ្ញុំបើកនឹងនេះ website របស់ Oppo យ៉ាងនេះហៅថាដូចតែស្អី Opera ហ្នឹងហើយបើជាដំបូងមុនយើងទិញយើងច្បាស់ជាគិតពីរឿងតម្លៃហើយយើងចូលទៅមើលតម្លៃសិនចូលតម្លៃថាយើងវាយមកអានេះខ្ញុំវាយស្រាប់ហើយយើងវាយចូលមើលហាងលក់ទូរស័ព្ទដៃខ្មែរយើងហាក់សេចុះយកហាក់សេចុះហាក់សេគេវាយប៉ុណ្ណេះវាចាញ់មួយហាក់សេនេះចុំខុសហើយអូត្រូវតើហាក់សេអូខេហាក់សេហាក់សេហ្វូនសອບចូលមកយើងមើលយើងមើលយើងរមើលទូរស័ព្ទតើយើងស្រឡាញ់ brand អីទូរស័ព្ទគឺក្រុមហ៊ុនគឺវាល្អទាំងអស់មិនមែនទូរស័ព្ទក្រុមហ៊ុនណាគឺវាអន់ដែរវាមិនមែនអញ្ចឹងទេវាគ្រាន់តែកម្លាំងម៉ាស៊ីនរបស់វាគឺវាបំពាក់ទៅតាមតម្លៃទៅតាមទឹកលុយរបស់វាអញ្ចឹងអាណាថ្លៃគឺគេបំពាក់ CPU និង chip វាខ្លាំងឧទាហរណ៍ជាមួយឧទាហរណ៍នេះបងប្អូនស្រឡាញ់ model អីអានេះយើងមើលតម្លៃវាសិនណាស្រឡាញ់ model ឧទាហរណ៍ខ្ញុំឧទាហរណ៍ណាហើយស្រេចខ្ញុំចាប់ទូរស័ព្ទ Samsung ចុះSamsung យើងមើល Samsung មករមើល Samsung យើងមើលនេះយើងមើលតម្លៃមុនសិននេះ Samsung មើលតម្លៃ Samsung សិន Samsung យើងមើលមកដូចយើងឆ្លាញ់អាណា Samsung វាមានច្រើននេះទេអ្នកទាំងអស់គ្នាភាគច្រើនអត់យល់ថាឃើញទូរស័ព្ទយើងខ្ញុំប្រើ Samsung ដែរហេតុអីបើទូរស័ព្ទខ្ញុំវាអន់វាអីវាអស់មិនរួចចឹងណាអានេះរបៀបមើលតម្លៃរបៀបមើលកម្លាំងម៉ាស៊ីនរបស់វាដំបូងយើងមើលតម្លៃសិនមកតើយើងថាវិការយើងវាមានត្រឹមប្រមាណឧទាហរណ៍ខ្ញុំយកអានេះចុះGalaxy អី Galaxy J6 អេមិនបាច់ទេយកអាថ្មីទៅយក Galaxy J4 Plus ទៅម្ដងអានេះសិតអានេះបាញ់និយាយទេ Note ណែ Note 9នេះគឺខ្លាំងកប់ហើយនេះហើយយកមើអេយកនេះវិញយកនេះវិញ JA7 2018អីអត់ទាន់មានតម្លៃហើយយកអានេះចុះJ6 6និយាយខ្មែរតែម្ដងស្រួលស្ដាប់J6 តម្លៃវា $205ហ្នឹងហើយរបៀបមើលកម្លាំងម៉ាស៊ីនវាយើងកុំមើលក្នុងអានោះរបស់នេះ
គេហៅតំពើរបស់ខ្មែរយើងក៏អាចគេហៅតំពើដែលលក់ហ្នឹងពេលវិភាគចឹងគឺវាអត់ត្រូវជាមួយនឹងកម្លាំងសិទ្ធិសាស្ត្រទេខ្ញុំធ្លាប់មើលហើយគេចូលទៅវាផ្សាយមួយទៀតគេហៅតំពើមួយទៀតនៅថាយើងវាយមកចូលមកគេហៅតំពើនោះវាយតែវាយចេះតំណទៅ G អញ្ចឹងខុស G S M នេះចាញ់ហើយនេះ G S M ArenaGSM Arena នេះគឺជាគេហៅតំពើទូសាប់ធំបំផុតតែខ្ញុំតាមដានវាពី5 6ឆ្នាំមកអត់សូវខុសទេអាគេហៅតំពើនេះណាយើងមើលទូសាប់អត់សូវខុសទេទូសាប់ពេលតែចាញ់មកឬមួយក៏វាមិនទិនចាញ់គឺវានៅនេះខ្ញុំដាក់បិទនេះសិនបិទ desktop សិននេះ GSM Arena គេហៅតំពើហ្នឹងគឺវាមានគ្រប់ model ទាំងអស់ឲ្យតែទៅបញ្ចាញ់ថ្មីថ្មីគឺវាមាននៅក្នុងនេះទាំងអស់នេះវាមាន2019ហើយនេះវាមាន model វាមានទាំងអស់នេះនេះមាន Samsung វាឈរលើគេបន្តមកវា Apple Huawei Nokia Sony LG HTC Motorola Xiaomi Google Oppo OnePlus ហើយនិង Meizu Vivo រឿង All នេះ All នេះមានតែយើងចុចមកគឺវាចាញ់ទាំងអស់យើងចុចមកគឺចាញ់ក្រុមហ៊ុនទាំងអស់ដូចតែក្រុមហ៊ុនផ្សេងៗទៀតដូចតែក្រុមហ៊ុនដែលមិនល្បីនេះក្រុមហ៊ុន Alcatel ក្រុមហ៊ុនស្អីស្អីទាំងអស់នេះណាបើយើងមិនបាច់ទេយើងចាញ់វិញខ្ញុំយកតែមើលតែ Samsung មិនចុះអ្នកទាំងអស់នេះអាចចូលមើលរើសមើលខ្លួនឯងទៅចូលមើលអាណាយចូលមើល Samsung នេះ Samsung ដែលចាញ់ចុងក្រោយគេទាំងអស់របស់ Samsung ទៅទឹកចាញ់នេះគឺនេះ Galaxy S10 នេះពីយើងចូលពុបវាមាន RAM វាមានដាក់ឲ្យស្រេចទេវាមានអេក្រង់វា 6.7 អ៊ីងនេះQuad HD ហើយនេះ 1440x340 កាមេរ៉ាវា 16 មេហ្គាពិសែល 200 ថតបានកម្រិត 4K 2160 frame RAM វា 8G ហើយនឹងកម្លាំងថ្មវា 45000អីចំ4500 mAh ចេះស្រ័យផងសម្រាប់ខ្ញុំមកបានព្រៀងទុកនិយាយនេះគឺកម្លាំងម៉ាស៊ីននេះក្នុងក្រុមនេះខ្ញុំចង់មើលជាសិចទៅច្រឡក់តែយើងចូលទៅមើលជាសិចជាងវិញអានេះអាចទៅសាប់ទៅទៅមិនចាញ់យ៉ាណាគឺចិត្តមិនចាញ់គឺវានៅលើគេទាំងអស់អាតម្លៃ200យើងចូលកន្លែង search ទៅណែនេះលីសឯកហមនេះ search មកហើយយើងវាយមក Galaxy J A L A A ចាញ់ Galaxy J គេនេះអាតម្លៃ200មិនដែលយើងមើលហ្នឹងណា J Sixអូខេចាញ់ហើយគឺ J6 គឺវាមានក្រោយវាចាញ់មកដល់ព្រឹងគឺវាបង្ហាញព្រាមនេះគឺវាមានអេក្រង់6អ៊ីងគឺអេក្រង់វា resolution វាគឺ720 1480 pixel កាមេរ៉ាវា13 megapixel ហើយនឹងថតបាន1080 RAM វា 4G ទូរស័ព្ទហ្នឹងគឺអាចអស់ rule អស់អីគឺបានចាំមើលយើងចូលទៅមើលនេះ chip CPU វាសិនច្រឡំໃຫយនេះតាមណោហើយជាចូលមកនេះវាអាចត្រួតត្រងសេវាអីខ្លះគឺវាសេវាវាគឺសេវា GSM មានន័យតែអសត GSM ហើយនឹងអានេះ H បូកហ្នឹងនិយាយទៅគឺ H បូកអានេះ 4G LTE ហ្នឹងហើយវាចាញ់ឆ្នាំ2018នេះខែវាអូមីក្រុនទីមកនេះគឺជាអានេះគឺជាមាត្រវាឬថាទំហំចេះណាទំហំអាសាច់ក្រង់ហើយនឹងកម្រាស់វាចេះណាបើថានេះវាមានកម្រាស់វាមានប្រវែងវា 161x4 គុណឲ្យ76ហ្នឹងកម្រាស់វាអាកម្រាស់វាអាត្នេះវាណាអាស្ដើងវា 7.9 ហើយនឹងទម្ងន់វាទម្ងន់គឺទម្ងន់ទូសាប់ទាំងមូលបដោយគឺ178ក្រាមអូខេហើយនេះប្រភេទស៊ីមវាដាក់ប្រភេទស៊ីមអីគេវាដាក់ថាស៊ីម single នេះ single SIM nano SIMnano sim នេះមានន័យថាស៊ីមតូចដាក់ត្រួតត្រងស៊ីមបាន2អាហ្នឹងឌីងស៊ីមស៊ីម2ត្រូវហើយដាក់បានស៊ីម2ហើយនេះជាប្រភេទអេក្រង់វាអេក្រង់វានេះគឺអត់មានអេក្រង់ AMOLED ទេទូសាប់ដែលមានអេក្រង់ AMOLED បានវាច្បាស់ល្អគឺវាតម្លៃវា200គឺវាអញ្ចឹងឯងវាពាក់ដោយអេក្រង់ LCD IPS LCD ជាមួយនឹងស្អីទេអង់គ្លេសខ្ញុំសូអានដេញអានទេបើយើងអាចកាត់យល់បានដឹងថាជាកម្រិតច្បាស់វាចុះ16mm ហើយនឹង6អ៊ីងទំងន់អាចទំហំអេក្រង់វាបដោយណា6អ៊ីងហើយនឹងវាមានលក្ខណៈ resolution វាគឺ 720x1408 pixel ហើយនឹងមានពន្លឺអានេះវាគឺ 274 ppi
គឺវាដើរដោយ OS Android OS Oreo អានេះណា Oreo គឺវា Android 8.1 Oreo ហើយគឺវារត់ដោយ chip វានេះ chip វាប្រភេទ Snapcom MS SM 8917អីទីនេះអូ Snapdragon ខ្ញុំអានតែ Snapdragon នេះគេអានមិនខ្ញុំសូមអង់គ្លេសខ្ញុំកាត់កាត់អូ Snapdragon Snapcom អញ្ចឹងក៏មិនដឹងអធិស្ឋានផងមកខុសហ្នឹងហើយ425 400បើអូរូលអស់អុយហ្នឹងគឺវាពិបាកតិចគឺវារៀងឡាក់ដោយសារតែអា CPU អា chip ប្រភេទនេះគឺវាទាបបើល្អគឺវា800អាចុងក្រោយគេ845ជាមួយខ្ញុំចូលជាមួយកម្លាំងម៉ាស៊ីនគេខ្លាំងខ្លាំងហ្នឹងមើលអានេះ CPU វា4 CPU វាប្រភេទមិនដាច់បន្តិចអា CPU វាយើងមិនបាច់វាមិនបាច់អានត្រូវក៏បានដែរបើយើងវាកាត់កាត់ទៅយើងមិនសូវអ្នកចេះអង់គ្លេសវាមិនចេះចេះដូចយើងកាលយើងរៀនមើលខ្លួនយើងនេះនេះអានត្រូវ 1.4 GHzA53 នេះ CPU វា Adreno 338មានន័យថាគួរសមបើលេងហ្គេមធម្មតាអីគឺអូបានមកគួរសមដែរបើ graphic តលាក់ទៀតទៀតអីលេងបានមកស្រួលក្រិនដែរគួរពេលមានខ្លាំងណាស់ណាទេនេះ RAM វា memory ម៉ាស៊ីនវាគឺ 64G ហើយនឹង RAM វា 4G 32G អានេះមានវាមានអា64មានអា32អា32ហ្នឹងគឺវា RAM វា 3G ទេហើយគេអាចថែម memory card ដល់ទៅ512 camera មុខវាក៏ជាកាមេរ៉ាក្រោយវាក៏13 megapixel 1.9 aperture aperture 1.9 មានតែវាច្បាស់ល្អកាមេរ៉ាមុខវា5 megapixel ថត aperture 2.2 វាថតបាន 1080 មាន LED flash មកគ្រប់ទៀតសម្រាប់ជាមួយហើយកាមេរ៉ាវាដូច single camera ផ្លោះទេអានេះកាមេរ៉ាមកគ្រប់មើលយើងមើលតាមនេះអញ្ចឹងឯងខ្ញុំមើលខ្លួនខ្ញុំអញ្ចឹងមើលទៅយើងយល់យើងអាចយល់យើងថាកម្លាំងម៉ាស៊ីនរបស់ទូរស័ព្ទវាមិនទេយើងអាចទិញទៅវាអត់ខុសយើងចង់លេងរੂលយើងលេងអីណាយើងចង់លេងរੂគឺយើងរើសម៉ោយើងរើសទៀតម៉ោដូចយើងចង់បានអីយើងចូលទៅមើលអាកន្លែងគេហាត់ទៅពើមិញគេហាត់ទៅពើតឡៃសពខ្មែរយើងគេដូចគេលក់ណាមកមករយើងអាចចូលយើងយកមកចូលយើងយកឈ្មោះវាម្ដងយើងវាយទៅនេះម៉ោយកឈ្មោះវាមកសើចអាដូចខ្ញុំប្រាប់អញ្ចឹងអឺប្រព័ន្ធទៀងចង់មកនេះអាកន្លែងប្រអប់សើចនេះមកយើងចង់មើលស្អីចង់មើលអីក៏បានឬមើលក៏យើងចង់មើលយើងមើលយើងចង់មើលអីក៏យើងចូលមកហើយទៅយក Huawei Huawei ស្អី Huawei P30 ចូលមើល Huawei មកយើងមើលអញ្ចឹងហើយដូចខ្ញុំមើលមិញ Nova 4E ចូលមើល Nova 4E ទៅNova 4E អានេះដូចតម្លៃ300ជាងហ្នឹងយើងចង់ដឹងយើងចូលទៅមើលអាគេហៅថាពឿនទៅមើលនេះមកវាមកយើងមានក្រុង 6.15 អ៊ីន 1080 គុណ 2300 ដោយកាមេរ៉ា 24 RAM 6G សពនេះកម្លាំងវាខ្លាំងណាស់នេះគិតទៅនេះ 1. យើងមើលដូចខ្ញុំប្រាប់មិញទៅនេះមើលមកនេះវាប្រើដល់ដោយ OS 9 Pi នេះនេះ9 Pi គឺ OS ចុងក្រោយហើយកាមេរ៉ា 24 megapixel អូកាមេរ៉ាវាផ្លោះអេកាមេរ៉ាវា3គ្រាប់ឯអាហ្នឹងមើលសិនអូកាមេរ៉ា3គ្រាប់មែនវាមានកាមេរ៉ាមួយនោះវាខ្ញុំមើលតានេះឯងមុននឹងខ្ញុំទិញឲ្យខ្ញុំចូលមើលតានេះរួចខ្ញុំសិក្សាខ្លួនឯងអស់រួចបាទខ្ញុំចូលទៅទិញនោះវាអត់ខុសពេលយើងយកចង់លេងហ្គេមអីយើងធ្វើតាមទឹកលុយយើងចឹងណាតែថាយើងមានយើងអាចរោទូរស័ព្ទណាមកទឹកឲ្យល្អប្រើក៏ល្អដែរកម្លាំងម៉ាស៊ីនខ្លាំងអាមុនអីនេះគឺសិច F+ អីនេះក៏វាល្អដែរមនុស្សតែខ្លាំងប្រើរលូនណាល្អអាចមកអេមមករីកອດធ្វើវីដេអូហ្គេមដាក់ YouTube អីគឺបានអានេះថ្លៃវាធូរថ្លៃ200ជាងនេះនៅ200ម៉ាន250 16បើយកយក64នោះបើយកហ្នឹងហើយដូចខ្ញុំប្រាប់ចឹងមើលចឹងហើយរបៀបមើលវាមើលដូចខ្ញុំប្រាប់ហ្នឹងក៏ខ្ញុំក៏សូមអធិស្ឋានផងការនិយាយទៅមានការខុសឆ្គងអីហ្នឹងក៏សូមអធិស្ឋានផងព្រោះនិយាយឲ្យបានព្រៀងវិញនិយាយយូរអាចអ្នកទាំងអស់គ្នាស្ដាប់យល់ហើយក៏អាចខមមិនផងប្រាប់ផងថាបើឆ្ងល់ហើយដូចជាអស់ហើយអូខ្ញុំព្រឹកប្រាប់មួយទៀតអ្នកទាំងអស់គ្នាចង់មើលកម្លាំងម៉ាស៊ីនដល់ខ្លាំងកប់
เอ๊ะมือตัวดึกเวงพี่ยายเป็นนั่งส้มไปจับก็ไม่ไม่จำถ้าบะมีนเนี่ยจังดังใจแต่ยังปรับปีระบีบมือกำลังสิ้นเลยคลังคลังพอดระบีบมือเวียนหน่อยอันนี้ยังกระปรับตัวตัวปีระบีบมือมุนยิงติงอย่างนะเกฮาตะเพื่อ GSM Arena นั่นคือเกฮาตะเพื่อได้ทุบซับได้ด้านหน้าแต่มุนใจบริมใจนี่คือเป็นเอาหนึ่งหนึ่งหนึ่งอ่ะคือเมียนอุคลง GSM Arena นั่นจงกรอยก็ส่งออกคนเนี่ยต้องออกนี่แต่ตามด้านตัวสนามที่เอาขยมไอ้ก็ขยมไม่ใช่เนี่ยแจ็ดเด้งไอ้ประมาณที่บอกขยมก็ต้องแต่แจ็ดเด้งในจุดนั้นเด้งในขยมทุลบานศึกษาศึกษาไอ้ที่จึงโจมมือคนยิงจังคือยิงไอ้มือเด็กคนยิงยิงมันบาดปึงเกียยิงไอ้เรียนมือคนยิงบานจังสู้โดยสารแต่ขยมขยมแล้วโจมมือจังถ้าอย่างแจ็ดมือทุบสับได้แต่ยิงไอ้ติงก็คือแบบเขาโอเคจีจงกรอยก็ส่งออกคนเนี่ยออกนี่มาตัวสนามพี่ต้องระวังใจก็มีเปียกข้อจะโกงก็ประกันนะตัวยมเบียร์มันเนี่ยแช่ดิ้งได้ดังกับตัวใจจะใจล้างใจตันแดนแดนโอเคคอมเมนต์เอาให้เป็นจัดนะก็คอมพลีทจัดไลค์ subscribe คอมเมนต์เอาไว้พ้องเอาไปจัดไอ้ยมโปรแล้วยมเมนเนี่ยซาเนี่ยที่เราลองเตะมือตบตีให้ได้ง่ายเอาคุณจันใจจะตะเวงเอาคุณจันเจริญเรียบบายบายจุกในวิตาโอกรอย